ជាសូមជម្រាបសួរលោកអ្នកនាងជាទីមេត្រីថ្ងៃនេះថ្ងៃទី15ខែកញ្ញាឆ្នាំ2014នាងខ្ញុំសូមជូនព័ត៌មានប្រចាំថ្ងៃរបស់ទូរទស្សន៍សង្គ្រោះជាតិដែលមានដូចជាប្រធានស្ដីទីរដ្ឋសភានិងជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជួបជាមួយឧបការីក្រសួងការបរទេសអង់គ្លេសនៅវិមានរដ្ឋសភានៅព្រឹកនេះប្រជាពលរដ្ឋពីសហគមន៍នៅក្នុងឃុំជីខលឺ ខេត្តកោះកុងចោតប្រកាន់ក្រុមហ៊ុនហេងហុយថាបានរំលោភយកដីលើពីគម្រោងសម្បត្តិរបស់រដ្ឋពលរដ្ឋខេត្តប្រសិទ្ធនុស្វែងរកអន្តរាគមន៍ករណីរំលោភដីធ្លីរបស់ពួកគាត់ចំនួន16គ្រួសារចាស់ជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាព័ត៌មានពីស្ដា ប្រធានស្ដីទីរដ្ឋសភានិងជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជួបជាមួយឧបការីក្រសួងការបរទេសអង់គ្លេសនៅវិមានរដ្ឋសភានៅព្រឹកនេះ លោកកឹមសុខាប្រធានស្ដីទីរដ្ឋសភានិងជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងកញ្ញាកមនោវច្ចា អគ្គនាយករងទទួលបន្ទុកកិច្ចការសាធារណៈរបស់គណៈបក្សសង្គ្រោះជាតិបានជួបជាមួយលោកថមដូតឧបការីទទួលបន្ទុកកិច្ចការអាស៊ីនៃក្រសួងការបរទេសអង់គ្លេសនាព្រឹកនេះនៅគុតកាល័យប្រធានស្ដីទីរដ្ឋសភាលោកយឹមសុវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិនិងជាអ្នកនាំពាក្យលោកបានថ្លែងថាចំនួននេះគឺធ្វើឡើងដើម្បីពិភាក្សាពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាការកែតម្រង់រដ្ឋសភានិងគណៈកម្មាធិការជាតិរៀបចំការបោះ
លោកនឹងលោកប្រធានស្ដីទីកឹមសុខាបានជម្រាបទៅកាន់លោកធំដុតអំពីជំហររបស់គណៈបក្សសង្គ្រោះជាតិក្រោយការសម្រេចចិត្តចុះកិច្ចព្រមព្រៀងជាមួយគណៈបក្សប្រជាជនកម្ពុជាហើយនឹងលទ្ធផលដែលគណៈបក្សសង្គ្រោះជាតិអាចទទួលយកបាននិងអាចធ្វើបានតាមរយៈទួនាទីនៅក្នុងស្ថាប័នរដ្ឋសភា ដោយសពថ្ងៃនេះគណៈកម្មការចំនួន5ដែលស្ថិតក្រោមការដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិកំពុងសិក្សាពីបញ្ហាសង្គមនានានិងក៏បានកោះហៅមន្ត្រីរដ្ឋាភិបាលមកឆ្លើយបំភ្លឺជាបន្តបន្ទាប់ផងដែរហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺការធានាដំណើរការបោះឆ្នោតដើម្បីឲ្យមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលពេលនេះគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាកំពុងរៀបចំនីតិវិធីដើម្បីដាក់ចូលរដ្ឋសភា
nâng ông bơ hân xa. Bốn tay chân tiếng nụ trở tay cổ rộp cho bác rộp bọc Campuchia ôi bán trầm trở. Cảm ơn bác sân khu chết nâng miền vị thiên nạc ca châm bố chân ân tờ bảo vệ đại mộc rôn nâng mình sọp cho bác. Đồng nào ca này ca kê tùm rung cả bọc chân áo, đồng nào ca này ca kê tùm rung rọt sắp hía, nâng đồng nào ca này ca bình rưng nơi tu nịt đi rộp bọc nạp. ប្រឆាំងនៅក្នុងរដ្ឋសភាយើងជម្រាបជូនអំពីក្របខណ្ឌច្បាប់ដែលត្រូវធ្វើវិសោធនកម្មដូចជាវិសោធនកម្មរដ្ឋធម្មនុញ្ញការធ្វើសេចក្តីព្រាងច្បាប់រៀបចំអង្គការបោះឆ្នោតការធ្វើវិសោធនកម្មច្បាប់បោះឆ្នោតហើយនិងការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភា ជាក៏បានជម្រាបជូនអំពីដំណើរការនៃគណៈកម្មការទាំង5ដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិគឺចាប់ផ្ដើមដំណើរការហៅរដ្ឋមន្ត្រីមកសួរនិងជម្រាបចំនៅអនុសាសន៍មួយចំនួនដើម្បីធ្វើម៉េចជំរុញរដ្ឋាភិបាលឲ្យធ្វើការប្រកបដោយការទទួលខុសត្រូវចំពោះ ជនជាតិភាគតិចហើយជាពិសេសជនជាតិវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាគណៈបកសង្គ្រោះជាតិគឺគោរពសិទ្ធិជនអន្តោប្រវេសន៍ទាំងឡាយណាដែលបាននឹងកំពុងរស់នៅក្នុងប្រទេសកម្ពុជាដោយស្របច្បាប់ប្រទេសកម្ពុជាមានច្បាប់សញ្ជាតិមានច្បាប់អន្តោប្រវេសន៍គឺយើងចង់ឲ្យការអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាព នៅក្នុងជំនួបដដែលនោះផងដែរតំណាងគណៈបក្សសង្គ្រោះជាតិក៏បានបញ្ជាក់ប្រាប់ទៅលោកធំដុតផងដែរថាគោលដៅសំខាន់ចំនួន3ដែលគណៈបក្សសង្គ្រោះជាតិនឹងជំរុញឲ្យរដ្ឋាភិបាលសព្វថ្ងៃអនុវត្តដើម្បីធានាការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាប្រកបដោយយុត្តិធម៌និងសមធម៌គឺការអនុវត្តគោលនយោបាយសង្គមកិច្ចទាំង7ចំណុចរបស់គណៈបក្សដែលបានប្រកាសប្រាប់ប្រជាពលរដ្ឋកាលពីអំឡុងពេលឃោសនាបោះឆ្នោតទី2គឺនយោបាយសេ
ហើយបែងចែកផលនៃសេដ្ឋកិច្ច
ចទៅឲ្យប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវហើយទី3គឺការធានាប្រព័ន្ធតុលាការឯករាជ្យត្រឹមត្រូវដើម្បីធានាយុត្តិធម៌សង្គមនិងយុត្តិធម៌ក្នុងការចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាលោកយ៉ាំសុវណ្ណបានបន្តទៀតថាលោកថំដូតឧបការីទទួលបន្ទុកកិច្ចការអាស៊ីនៃក្រសួងការបរទេសអង់គ្លេសបានកត់សម្គាល់និងកោតសរសើរចំពោះការសម្រេចចិត្តនិងបដិញ្ញាចិត្តរបស់គណៈបក្សសង្គ្រោះជាតិឲ្យរំពឹងថាគោលដៅនោះនឹងទទួលបានជោគជ័យប្រជាពលរដ្ឋពីសហគមន៍នៅក្នុងឃុំជីខលើខេត្តកោះកុងចោទប្រកាន់ក្រុមហ៊ុនហេងហុយថាបានរំលោភយកដីលើពីគម្រោងសម្បត្តិរបស់រដ្ឋតំណាងក្រុមហ៊ុនហេងហុយ Agriculture Group នៅព្រឹកថ្ងៃទី17ខែកញ្ញានេះបានរងការចោទប្រកាន់ពីប្រជាពលរដ្ឋមកពីស្រុកចំនួន2នៃខេត្តកោះកុងថាបានរំលោភយកដីប្រជាពលរដ្ឋលើពីគម្រោងដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលកម្ពុជាផ្ដល់ឲ្យការចាប់ប្រកាននេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋក្នុងឃុំចំនួន2គឺឃុំកណ្ដោស្រុកបតុមសាគរនិងឃុំជីខក្រោមស្រុកស្រែអំបិលខេត្តកោះកុងបានបាត់បង់ដីធ្លីទាំងអស់ចំនួន24គ្រួសារគណៈរដ្ឋាភិបាលកម្ពុជាបានផ្ដោតដីសម្បទានសេដ្ឋកិច្ចដល់ក្រុមហ៊ុនលោកហេងហុយត្រឹមតែ779ហិកតាតែប៉ុណ្ណោះនេះបើយោងតាមការអះអាងរបស់ប្រជាពលរដ្ឋរងគ្រោះក្នុងសហគមន៍ទាំងពីរនៅវិមានរដ្ឋសភាព្រឹកនេះការតវ៉ាក្រុមប្រជាពលរដ្ឋរងគ្រោះស្នើឲ្យរដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជាដាក់សម្ពាធទៅរដ្ឋាភិបាលចំនួន3ចំណុចរួមមានជំរុញឲ្យស្ថាប័នតុលាការលុបចោលនៅសាដេកាលេខ207ខចុះថ្ងៃទី16ខែមិថុនាឆ្នាំ2009ដែលបានកាត់ដីប្រជាពលរដ្ឋរស់នៅភូមិប្រជីឃុំជីខក្រោមស្រុកស្រែអំបិលខេត្តកោះកុងទៅឲ្យលោកសុកហុងនិងដីភូមិឈូកឃុំជីខលើទៅឲ្យលោកហេងហុយលោកហេងសៀកនិងលោកយុលមេងស្នើឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ចុះវាស់ដីនិងចេញប្លង់កម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋរងគ្រោះទាំងអស់នៅស្រុកស្រែអំបិលនិងស្រុកបតុមសាគរខេត្តកោះកុងព្រោះថាប្រជាពលរដ្ឋរស់នៅនិងអាស្រ័យផលលើដីនេះតាំងពីឆ្នាំ1995មកនឹងមានឯកសារពាក់ព័ន្ធបញ្ជាក់ពីមេភូមិនិងមេឃុំជាភ័ស្តុតាងទៀតផងស្នើឲ្យលោកហេងហុយបញ្ឈប់និងដកពាក្យបណ្ដឹងពីតុលាការដែលបានចោទតំណាងប្រជាពលរដ្ឋឈ្មោះផៅញីងពីបទធ្វើឲ្យខូចខាតទ្រព្យសម្បត្តិដោយចេតនារបស់ក្រុមហ៊ុនលោកហេងហុយព្រោះតំណាងប្រជាពលរដ្ឋរូបនេះមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់ក្រុមហ៊ុននោះឡើយក្នុងឱកាសនេះរដ្ឋសភាក៏បានអនុញ្ញាតឲ្យប្រជាពលរដ្ឋក្នុងសហគមន៍រងគ្រោះចាត់តំណែងរបស់ខ្លួនចំនួន2រូបដាច់ដោយឡែកនិងតម្រូវឲ្យប្រជាពលរដ្ឋត្រៀមឯកសារឲ្យបានគ្រប់ហើយសមាជិកសភាមកពីគណៈបកជាប់ឆ្នោតទាំងពីរបានបញ្ជាក់ថាសភាជាតិនឹងលើកបញ្ហានេះមកពិភាក្សាគ្នារវាងអំណាចទាំង3ក្នុងរដ្ឋសភាគឺនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការដើម្បីស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋនាពេលខាងមុខសូមបញ្ជាក់ផងដែរថាទំនាស់ដីធ្លីនេះបានអូសបន្លាយអស់រយៈពេល6ឆ្នាំមកហើយក្រុមប្រជាពលរដ្ឋរងគ្រោះក៏ឡងមកបានដាក់ពាក្យបណ្ដឹងទៅស្ថាប័នផ្សេងផ្សេងជាច្រើនរួមមានសាលាដំបងខេត្តកោះកុងមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសរិយោដីខេត្តកោះកុងសាលាខេត្តកោះកុងក្រសួងនិងស្ថាប័នដែលពាក់ព័ន្ធរដ្ឋសភានិងព្រឹទ្ធសភាជាតិជាដើមដើម្បីឲ្យជួយស្វែងរកដំណោះស្រាយប៉ុន្តែរហូតមកដល់នឹងបច្ចុប្បន្ននេះមិនទាន់មានការអន្តរាគមន៍ដោះស្រាយណាមួយនៅឡើយទេតំណាងពលរដ្ឋរងគ្រោះក្នុងសហគមន៍ទាំងពីរបានបញ្ជាក់ផងទៀតថានៅបន្ទាប់ពីការតវ៉ានិងស្នើឲ្យរដ្ឋសភាជាតិជួយដោះស្រាយពីបញ្ហាពួកគេនៅព្រឹកថ្ងៃទី17ខែកញ្ញានេះពួកគេបានដង្ហែញត្តិទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តទៀតដើម្បីឲ្យប្រមុខរដ្ឋាភិបាលរូបនេះជួយដោះស្រាយនឹងអន្តរាគមន៍ជូនប្រជាពលរដ្ឋរងគ្រោះនៅបោះវិជាបរតខ្ញុំដែលត្រូវច្បាប់ភូមិបាលបានការពារដោយភូកាក់ស្របច្បាប់បែបនេះដូច្នេះសូមអោយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមេត្តាជួយពិចារណានិងដោះស្រាយអោយវិជាបរតយើងឲ្យបានឲ្យចាប់សពគ្រប់ព្រោះអីនាងខ្ញុំបើសិនជានៅបន្តប្តឹងផ្ដាល់របៀបនេះពួកយើងខ្ញុំទាំងអស់គ្នាមុខជាស្លាប់នឹងដាច់បាយហើយដោយសារអីទី1គឺលោកហេងហ៊ុយប្តឹងពួកខ្ញុំរហូតហើយអញ្ចឹងរយៈពេលតាំងពីឆ្នាំ2007មកទល់បច្ចុប្បន្នបើគិតសរុបគ្រីៗទៅវា8ឆ្នាំហើយហើយអត់ដំណោះស្រាយឯកន្លងមកយើងបានដាក់ពាក្យបណ្ដឹងតាំងពីស្ថាប័នតុលាការតាំងពីនិយាយទៅស្ថាប័នដែលពាក់ព័ន្ធទាំងអស់នៅក្នុងរាជធានីភ្នំពេញក៏ដូចជាតាមបណ្ដាខេត្តផងដែរក្នុងអាជ្ញាធរមូលដ្ឋានផងដែរគឺដាក់អស់អត់មានដំណោះស្រាយអីទេប៉ុន្តែថ្មីៗនេះខ្ញុំបានឮសម្ដេចនាយករដ្ឋមន្ត្រីលោកបានព្រមានមន្ត្រីមួយចំនួនដែលខិលខូចតែមិនតាន់បានរកដំណោះស្រាយឲ្យប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីសំណាក់ក្រុមហ៊ុនឬក៏បុគ្គលឯកជនដែលមានអំណាចនោះអញ្ចឹងខ្ញុំឮសំឡេងគាត់មានប្រសាសន៍ថាគាត់អត់ដេលបានឮអត់ដេលបានដឹងថាប្រជាពលរដ្ឋហ្នឹងមានបញ្ហាដីដែលអត់មានអ្នកណាដោះស្រាយទេគាត់អត់ដេលបានទទួលញត្តិទេ
đôi chân này khi nhom mò xong mà phiêu niêu hay nâng mình chun xa nè khi nhom tưởng ra con ban là một cái năm ngày ngày này thế hay từ tua để ca đó là phí tí muối để ca rót về ni để kê ăn ban là sao ná ca ôi bụi nhom sao mấy nhé kìa bụi nhom cứ chỉ đào mình đăng đã chân nào tăng vì chân nào vì còn đọc hay mò đào mà sao mấy nhân miền làm nó sai ấy hay có ăn ban phần miền ấy ở chợ lại đây còn đây mê từ vì phiền kỳ hay hối kỳ xong phải dìa pì nó ngay nâng đề chẳng bụi nhom cứ tha cho bà mình giúp để thoa chấm cua cua thêm thế bà dân giúp cua thêm mở đạp phải dìa pin nó ngay nâng khát lui khát cả chẳng tao cái thơ mấy chấm cua thêm và hết giờ cái cắt cầm băng bụng ôi cua thêm tranh bà ta hơi đôi khi này nhưng mà chẳng miên chấm nưa từ lâu của con từ la ca rứ co nẹt đài mình ai kỳ riêng môi chấm luôn nó thế nhưng chẳng ơi dầm tay nhiều rồi mình tây nâng pro thưa giang na xong rồi luộc nó ngay mẹ ta chiệp cầm ơi luộc miên và xa hơi luộc ăn ban ăn được lúc ở ban chất ca thì thiên ca nâng tao ta một tay khéo khôi người dùm lươn nó tam khai nâng chân nhâm sẵn không tha sẵn tay nâng ban lưu sẵn lên qua miền đi hay khi nhâm xong một phiêu niêu tao đi ra thác ba có đôi chuyện với lý phê âm nè để hụt vạ khai bọc phụ nhâm tặng ơn nâng xong mỗi ca phía khi nhâm có mỗi ca phía cho có mỗi đôi dục mình thì mà đó hụt đã tại nhiên man phụ nhâm hơi và lưu lương tăng bị mòn nghiêu kì tàu phải chạy ôi ta sẽ nạ hình hình bằng tàu bay nâng đánh vũi nhóm chơi nhạc ở lại đâu chăng trâu ca phía và chia bộ rạc cây cro để sâu trăm mặt miền tù cầm hông mình trâu tàu ca phía cho phần đi mình trâu ca phía cho để còn để bỏ phan chiếc dương trâu trâu tài chui khi nê dòng cro ôi phải chia bộ rạc nạ cro ní ôi rô riêng miền chỉ vật đôi kì bởi nạ cro có miền xích rô riêng miền chỉ vật đẻ bởi vậy chi phía mẹ tra này ra thầm nên cam phải chia mẹ tra sai phí vinh phải chia bờ rót không ai miền sứt đào hoa chết ngay miền sứt trong con thả cung miền sứt ấy na có cô của đấy sao phải mà đào phía đấy à sứt chẳng ao nên tàu bàn sửa xe cho chân bờ sân giờ ăn miền nó sai nhưng xong rồi nông cô ơi bật cho bà thu một bà lia cho chẳng ao này cho bà phải tiền cam phải chia chẳng ao nên bờ rót hay phải xây hà nội ស្វែងរកអន្តរាគមន៍ករណីរំលោភដីធ្លីរបស់ពួកគាត់ចំនួន16គ្រួសារប្រជាពលរដ្ឋ5រូបតំណាងឲ្យប្រជាពលរដ្ឋ16គ្រួសាររស់នៅក្នុងភូមិ3សង្កាត់1ខណ្ឌមិត្តភាពក្រុងប្រសិទ្ធនុខេត្តប្រសិទ្ធនុនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2019បានរួមគ្នាដាក់ពាក្យបណ្ដឹងទៅកាន់គណៈកម្មការទី1នៃរដ្ឋសភាដើម្បីស្វែងរកដំណោះស្រាយបញ្ហាដីធ្លីដែលមន្ត្រីមានអំណាចរំលោភយកតំណាងពលរដ្ឋម្នាក់លោកកៅហូ
តគ្នារំលោភយកដីរបស់ពួកគាត់ចំនួន27ហិកតាស្ថិតនៅក្នុងភូមិ4សង្កាត់អូត្រេសស្រុកស្ទឹងហាវខេត្តព្រះសីហនុលោកបានបន្តថាការដែលមានទំនាស់នេះដោយសារតែមន្ត្រីមានអំណាចគឺលោកកឹមចាន់នីមានឋានៈផ្កាយ2ក្នុងក្រសួងមហាផ្ទៃបានលក់លិខិតកាន់កាប់ដីទៅឲ្យលោកប៉ុនសារឿនដែលបានអះអាងថាប្រជាពលរដ្ឋបានលក់ដីទៅឲ្យគាត់ប៉ុន្តែលោកកៅហូបានបដិសេធដោយលោកបានលើកឡើងថាក្រមប្រជាពលរដ្ឋមិនបានលក់ដីទៅឲ្យអ្នកទាំងនោះទេឯកសារទិញលក់ទាំងនោះគឺសុទ្ធតែឈ្មោះខ្មោចមានន័យថាយកឈ្មោះអ្នកដែលមានប្តីឬប្រពន្ធស្លាប់យកមកដាក់ជំនួសវិញតែការកាន់កាប់របស់ខ្ញុំតាំងពីឆ្នាំ92ប្រជាជនទាំងអស់ហ្នឹងបាទដល់ឆ្នាំ2003បានអាជ្ញាធរក៏ចេញលិខិតកាន់កាប់ឲ្យខ្ញុំដល់ចុងឆ្នាំ2008បានគេយកបានរបស់គេថាពួកខ្ញុំរស់នៅលើដីដែលគេទិញពីពួកខ្ញុំនឹងដដែលបាទតែពួកខ្ញុំអត់ទី1អត់បានលក់ទី2ទីតាំងខុសទី3អញ្ចឹងខ្ញុំរស់នៅអញ្ចឹងប្រជាបាននឹងខ្ញុំវាយ៉ាងម៉េចចំពោះច្បាប់ភូមិបាលបើខ្ញុំរស់នៅជា20ឆ្នាំតំណាងខ្ញុំនេះបាទសមាជិកគណៈកម្មការទី1នៃរដ្ឋសភាលោកជាពូចបានមានប្រសាសន៍ថាគណៈកម្មការទី1បានទទួលយកពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋហើយនឹងប្រមូលព័ត៌មានបន្ថែមទៀតពីគ្រប់ភាគីពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហាឲ្យមានប្រសិទ្ធភាពលោកបានបន្តថាគណៈកម្មការទី1នៃរដ្ឋសភាដែលមានតំណាងរាជគណៈបក្សសង្គ្រោះជាតិជាប្រធាននឹងខិតខំឲ្យអស់ពីសមត្ថភាពដើម្បីរកយុត្តិធម៌ពិតប្រាកដជូនជនរងគ្រោះខ្ញុំនឹងធ្វើការងារជាមួយនឹងភាគីដែលគាត់ចោទប្រកាន់ហ្នឹងថាភាគីខាងដែលគាត់ថាយកដីគាត់ហ្នឹងយើងអញ្ជើញគាត់មកដើម្បីមកគណៈកម្មការទី1ដើម្បីសម្របសម្រួលគ្នាឲ្យបញ្ហាតុលាការគឺយើងនឹងអង្កេតមើលបញ្ហាតុលាការពីព្រោះករណីពីររឿងគឺនៅក្នុងតុលាការករណីមួយរឿងមិនទាន់ចូលតុលាការទេអញ្ចឹងហើយវាមានករណីខុសៗគ្នាអញ្ចឹងយើងត្រូវការប្រមូលព័ត៌មានហ
khỏi khởi ca xạ xu có ở miền trên trên tiết bằng dưới ca cho người khám làm bây thưa ca nghĩa bằng to thời tiết Phú Minh Chạy Thà bằng to bị cổng bởi chìa bọt bàn chụp cho mùi nâng cả nạc cảm cả tí mùi nè ruột sắp hì rụi mớt Phú quát bàn bằng to đông na từ căn tế hồ bò lô nè dụ rõ bằng trái hôn xanh làm bây xông ổn ra công bị lột bằng thaym tiết trong vinh ca rùm lột dược đầy thli rõ bò phú quát nì Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn บังไอ้ดักคุกบังไอ้มันดักคุกขยมบังไอ้จุลิกาเมาก็มอ้อยปรุงได้จิตค้างทั่วบาปกระดุนกรรมยมยอขยมดักคุกเตี้ยกดอ้อได้กดจบไปอัมปลุยยมจ้องยมไปขยมยมเธอบาปยมแพะบังยม nàng ơi đó là giúp chúng ta đặt cục pi khai thiệt để chúng chúng cục khai oxygen hay quật ăn miên ơi chúng ơi chúng như riêng thả ơi chúng đang nôn nhiệt má luôn chúng thả ơi chúng rú ơi miết ra đây xuống đây đây vua vía mèo ai vua miết chắc mò vua miết làm chi chúng chắc cả mũi họ tè cái cho mày biết ra đây sắc miên con ai chụp mơ giờ chúng đặt cục thấy con trai chúng luôn đâu đập bay ở bay chúng luôn đâu đập bay ở bay đập bay tay tập phần đằng tê thời chưa cả rap hay ta tập ทำให้ตาดังเตอ้นรอบไงนี่ชื่อจับตาบัดชมรอยุติธรรมจมรอยท่าสอกงวนให้นึงปนเสือนให้กระนักเข้ามากึมอย่างนี้อ้นจะพอดมีประจันทร์ให้แต่ลูกในนิ่งตันตันตุสนาเอาไปไม่นี่จอบตาเป็นไหนสมอกุลสมจุบิบเลีย